ក្នុងវគ្គទី3ទុកភារកិច្ចលោកបត្រាជំរាបជូនពាក់ព័ន្ធជាមួយនឹងក្រសួងអប់រំលោកបានចេញសេចក្តីជូនដំណឹងចា៎បាទទៅដល់គ្រឹះស្ថានសិក្សាចា៎ការជូនដំណឹងនេះគឺចង់ធ្វើឲ្យមានសង្គតិភាពច្បាស់លាស់ចា៎បាទដើម្បីបង្ការហើយប៉ះពាល់ទៅដល់សុខុមាលភាពរបស់ក្មួយក្មួយបងប្អូនសិស្សានុសិស្សដែលកំពុងតែសិក្សាក្រេបយកចំណេះជំនាញនៅក្នុងថ្នាក់បឋមសិក្សាអនុវិទ្យាល័យនិងវិទ្យាល័យជាងធ្វើគ្រប់គ្រឹះស្ថានសិក្សារបស់រដ្ឋចា៎បាទឯកជនអានឹងគឺរឿងផ្សេងនិយាយក្នុងក្របខ័ណ្ឌសិក្សារបស់រដ្ឋសិនដោយទទួលបានការណែនាំពីប្រមុខរដ្ឋាភិបាលក្នុងស្មារតីខាងលើនឹងយោងតាមអនុសាសន៍ដ៏ខ្ពង់ខ្ពស់របស់សម្តេចនាយករដ្ឋមន្ត្រីព្រះរាជាណាចក្រកម្ពុជាក្នុងការឲ្យយកចិត្តទុកដាក់បន្ថែមទៅលើសុខភាពរបស់សិស្សរួមទាំងការបង្ការហានិភ័យនៃជំងឺមិនឆ្លងជាពិសេសជំងឺទឹកនោមផ្អែមដែលវាពាក់ព័ន្ធនឹងទម្លាប់ទទួលទានអាហារភេសជ្ជៈផ្អែមភេសជ្ជៈប៉ូវកម្លាំងក្រសួងអប់រំយុវជននិងកីឡាហាមឃាត់ការទទួលទានការចែកចាយការតាំងលក់នឹងការផ្សព្វផ្សាយពាណិជ្ជកម្មផលិតផលភេសជ្ជៈបើកម្លាំងគ្រប់ប្រភេទនៅក្នុងនឹងជុំវិញបរិវេណគ្រឹះស្ថានសិក្សាជំនះទូទៅសាធារណៈនិងឯកជនអូទាំងឯកជនលោកអ្នកចូលគ្នាទាំងអស់ជាប់ទាំងអស់ចាប់ពីបឋមសិក្សាដល់វិទ្យាល័យណាបងប្អូនណាគឺទូទៅនិយាយពីទូទៅបាទទូទៅមិនចាំបាច់លំអិតបឋមនិងមិនបឋមអីទេបាទគឺគ្រឹះស្ថានសិក្សាទូទៅជាសាធារណៈនិងឯកជនគ្រឹះស្ថានអប់រំបច្ចេកទេសទូទាំងប្រទេសត្រូវអនុវត្តខាងក្រោម1ហាមឃាត់ដាច់ខាតនៅការទទួលទានការចែកចាយការតាំងលក់និងផ្សព្វផ្សាយពាណិជ្ជកម្មផលិតផលភេសជ្ជៈបើកម្លាំងគ្រប់ប្រភេទនៅក្នុងនិងជុំវិញជាប់បរិវេណគ្រឹះស្ថានសិក្សាអានោះទី1ផ្លូវមកទី2ត្រូវអនុវត្តឲ្យបានម៉ឺងម៉ាត់នៅបទបញ្ញត្តិនានាដែលពាក់ព័ន្ធនឹងការលើកកម្ពស់សុវត្ថិភាពចំណីអាហារនិងអាហារប្រកបដោយសុខុមាលភាពនៅតាមគ្រឹះស្ថានសិក្សាដែលក្រសួងបានណែនាំកន្លងមកទី3ត្រូវដាក់បញ្ចូលបន្ថែមក្នុងបទបញ្ជាផ្ទៃក្នុងនេះអានឹងកាន់តែមានប្រសិទ្ធភាពចា៎បទបញ្ជាផ្ទៃក្នុងឬក្រមប្រតិបត្តិរបស់គ្រឹះស្ថានសិក្សាស្ដីពីការហាមឃាត់ការទទួលទានការចែកចាយការតាំងលក់និងការផ្សព្វផ្សាយពាណិជ្ជកម្មផលិតផលភេសជ្ជៈបើកម្លាំងគ្រប់ប្រភេទនៅក្នុងនឹងជុំវិញបរិវេណគ្រឹះស្ថានសិក្សាទី4អប់រំក្រើនរំលឹកនិងផ្សព្វផ្សាយអំពីផលប៉ះពាល់នៃការទទួលទានភេសជ្ជៈបើកម្លាំងនៅពេលគ្រប់ទងជាតិកិច្ចប្រជុំឬកម្មវិធីប្រមូលផ្ដុំផ្សេងៗរបស់គ្រឹះស្ថានសិក្សា5ត្រូវចរណាអ្នកសិក្សានិងបុគ្គលិកអប់រំឲ្យចូលរួមក្នុងការផលិតស្លាកសញ្ញាឬការអប់រំទី6ត្រូវត្រួតពិនិត្យតាមដានរាល់សកម្មភាពនៃការទទួលទានការចែកចាយការតាំងលក់និងការផ្សព្វផ្សាយពាណិជ្ជកម្មគ្រប់ប្រភេទបាទនៅជុំវិញបរិវេណគ្រឹះស្ថានសិក្សារដ្ឋនិងឯកជនដើម្បីមានវិធានការដោះស្រាយតាមស្ថានភាពជាក់ស្ដែងដូចជាបញ្ឈប់ការទទួលទានការចែកចាយការតាំងលក់ការផ្សព្វផ្សាយពាណិជ្ជកម្មនិងការដកហូតភេសជ្ជៈបើកម្លាំងគ្រប់ប្រភេទនៅទីកន្លែងឲ្យតែមានវត្តមានលក់នៅក្នុងសាលាឯកជននិងសាលារដ្ឋបាទទី7ចុងក្រោយត្រូវសហការជាមួយស្ថាប័ននិងអាជ្ញាធរមានសមត្ថកិច្ចពាក់ព័ន្ធនៅតាមមូលដ្ឋានគ្រប់លំដាប់ថ្នាក់ដើម្បីចូលរួមអនុវត្តសេចក្តីណែនាំសម្ដៅធ្វើឲ្យគ្រឹះស្ថានសិក្សាគ្មានភេសជ្ជៈបើកម្លាំងចា៎ខ្ញុំសូមឯកភាពគ្រប់គ្រង 100% ដោយសារអីខ្ញុំមានបទពិសោធន៍ស្រាប់កូនចូលចិត្តដែរបាទបងប្អូនអើយរាល់ថ្ងៃអាយើងណែនាំប្រាប់ពីផ្ទះទៅចា៎ទៅដល់សាលាឯកជនគឺមានលក់អានឹងស្រាប់ពៅកម្លាំងហ្នឹងអាភេសជ្ជៈហ្នឹងយើងមានតែយើងចូលចិត្តណាស់កូនខ្ញុំដល់ពេលលុយយូរទៅដូចចង់អត់សូវស្រួលហឹមថាអត់លែងឲ្យលុយទៅរៀនមួយថ្ងៃឲ្យ 10,000 ឬ 5,000 ចា៎ហើយវាទិញតែមានលុយវាទិញហ្មងដល់ពេលអញ្ចឹងហូបយើងមកដល់យើងបង្ហាញយើងបាទនេះញ៉ាំអានេះញ៉ាំភេសជ្ជៈនេះឆ្ងាញ់ណាស់នេះរបស់នេះមកនេះឆ្ងាញ់ចូលចិត្តណាស់ព្រោះឃើញមិត្តភក្តិខ្ញុំញ៉ាំដែរតយើងណែនាំនៅក្នុងផ្ទះប៉ុន្តែដល់សាលាលេងស្ដាប់ដែរយើងមិនដឹងយើងមិនតែថាយើងហាមអត់អាចតាមដានបានទេសូម្បីអ្នកគ្រូលោកគ្រូក៏តាមដានបានដែរព្រោះចុះចេញលេងអញ្ចឹងដើម្បីចំពោះមុខដូចក្រសួងអប់រំចេញមកប្រកាសបែបហ្នឹងគឺ 100% ខ្ញុំគ្រប់គ្រងដោយសារតែអាណាព្យាបាលនៅផ្ទះអត់បានដឹងទេបាទសូម្បីលោកគ្រូអ្នកគ្រូគាត់នៅបន្ទប់កិច្ចការ
ទីកាចាត់ការការិយាល័យមានពេលណានៅមើលរហូតអញ្ចឹងអ្វីដែលសំខាន់គឺអ្នកលក់របស់របរដែលផ្អែមផ្អែមនំអីអញ្ចឹងវាប៉ះពាល់ទៅដល់សុខភាពអាហ្នឹងគឺថាសូមឲ្យគណៈគ្រប់គ្រងសាលាគ្រឹះស្ថានសិក្សារដ្ឋនិងឯកជនបាញ់ឈប់ទៅនេះអារបស់មានខ្លាញ់ខ្លាញ់ហ្នឹងសិតទៅប៉ះពាល់ទៅដល់សុខភាពក្មួយក្មួយកុមារាកុមារីបងប្អូនយើងបើថាយុវជនយុវតីចាប់ពីអនុវិទ្យាល័យទៅគាត់យល់តែក្មួយក្មួយដែលរៀនកូនកូនដែលរៀនបឋមសិក្សាប្រឈមខ្លាំងបំផុតហើយក្រសួងសុខាភិបាលបានប្រកាសហើយសូម្បីតែមន្ទីរពេទ្យកុមារជាតិក៏បានប្រកាសលើកស្លាកប្រព័ន្ធណីក្មេងក្មេងអាយុចាប់ពី5ឆ្នាំទៅដល់10ឆ្នាំប្រឈមនឹងជំងឺទឹកនោមផ្អែមបងប្អូនចង់ 60% បងប្អូនមើលជឿខ្ញុំជិះទៅមើលមន្ទីរពេទ្យកុមារជាតិឡើងដល់700នាក់ក្នុងប្រភេទជំងឺទឹកនោមផ្អែមប្រភេទលេខ1ប្រភេទទី1ចាប្រភេទទី1អញ្ចឹងបានតែក្រសួងចេញចំណាត់ការមកនេះគឺចំណាត់ការដែលល្អមែនទែនហើយសង្ឃឹមថាបងប្អូនយើងអ្នកលោកអ្នកដូក៏ត្រូវមានកាតព្វកិច្ចចូលរួមសហការជាមួយនឹងក្រសួងអប់រំព្រោះថាអាការលក់ភេសជ្ជៈប៉ូវកម្លាំងឬក៏នំលេខមួយចំនួនដែលវាប៉ះពាល់ដល់សុខភាពវាមិនល្អប្រសើរសម្រាប់ក្មួយក្មួយដែលកំពុងតែលូតលាស់ជាប្រចាំហើយស្រាប់តែបែរជាប្រើប្រាស់និងញ៉ាំជាប្រចាំដែរទៅលើគ្រឿងភេសជ្ជៈទាំងអស់នោះច្បាស់ណាស់វានឹងកើតជាជំងឺទឹកនោមផ្អែមចា៎មុនមួយចាស់ទៀតពីបងយើងគិតថាចាស់ចាស់វ័យ40ទៅបានមានជំងឺទឹកនោមផ្អែមតែឥឡូវក្រសួងបានប្រកាសហើយពី4ឆ្នាំទៅពី4ឆ្នាំ4ឆ្នាំដល់10ឆ្នាំហើយក្នុងកំឡុងរយៈពេល10ឆ្នាំចុងក្រោយនេះគឺតួលេខកើនឡើងច្រើនកុមារនៅខាងមន្ទីរពេទ្យគន្ធបុប្ផាសៀមរាបរកឃើញ309នាក់កើតជំងឺទឹកនោមផ្អែមចា៎ហើយនៅក្នុងរាជធានីភ្នំពេញចាប់389នាក់បាទអញ្ចឹង700នាក់ជាងអញ្ចឹងខ្ញុំសូមបញ្ជាក់ឡើងវិញគ្រឹះស្ថានសិក្សារដ្ឋនិងឯកជន 99% លក់អ្នកដែលលក់ដូរចាគឺលក់គ្រឿងកំប៉ុងផ្អែមផ្អែមហ្នឹង 99% សាលាទាំងអស់ស្ទើរតែទូទាំងប្រទេសបាទគ្មានសាលាណាចន្លោះមួយដែលអត់លក់គ្រឿងកំប៉ុងទេឥឡូវនេះឃើញថាមានសាលាមួយចំនួនគឺគាត់បានផ្លាស់ប្ដូរពីការលក់ដូរច្រើនទីមួយលក់បែបជាភេសជ្ជៈទឹកអំពៅចាឬក៏ទឹកដូងដែលគាត់លក់នៅតាមសាលាចាហើយនឹងនំប្រភេទនំខ្មែរចានំកញ្ចប់ក៏អត់មានដែរអត់បានទេចាហ្នឹងហើយចាក្មេងៗមានពេលដែរទៅពិនិត្យមើលអាកាលបកឆែកគោះសុពលភាពនំកញ្ចប់គោះតែ3ខែទៅចាខូចគុណភាពហើយលែងមានគុណភាពហើយវាកើតជាជំងឺអីផ្សេងផ្សេងគីមីវាឡើងផ្ទុះចេញពីអាទៅផ្សេងផ្សេងទៀតចឹងមានតែបងប្អូនយើងអ្នកលក់អ្នកដូរជាពិសេសគឺគណៈគ្រប់គ្រងសាលាចាសូមរឹតបន្តឹងឲ្យបានមែនទែនហើយបើសាលាណានៅតែប្រឈមដាក់លក់ផ្កើនទៅនឹងអាជ្ញាសឹករបស់ក្រសួងអប់រំច្បាស់ណាស់នឹងរងទណ្ឌកម្មពីក្រសួងតែម្ដងបាទយើងខ្ញុំនឹងតាមដានទាំងអស់គ្នាហើយសង្ឃឹមថាក្មួយក្មួយកុមារាកុមារីក៏ត្រូវឈប់បរិភោគគ្រឿងភេសជ្ជៈនឹងដែរខ្ញុំខ្លាចណាស់ដល់បានខ្ញុំខ្លាចមែនទែននៅពេលដែលខ្ញុំឃើញក្រសួងមន្ទីរពេទ្យកុមារជាតិលើកស្លាកឡើងប៉ុណ្ណាណីដាក់មិនក្មេងក្មេងអាយុចាប់ពី4 5ឆ្នាំឡើងទៅប្រឈមនឹងទៅនោះបែបចាចាប់ពីកំពុងសម្រាប់ព្យាបាលទៀតនឹងប្រហែលខែមុនដែលមានខ្ញុំធ្លាប់ស្គាល់បងស្រីម្នាក់គាត់មានកូនអាយុដូចជា4 5ឆ្នាំណាចាគាត់ចាប់ផ្ដើមឃើញអាការៈកូនចាប់ផ្ដើមបែកញើសហើយអត់សូវហូបអីប៉ុន្តែយើងអត់ដឹងថាកូនវាកើតអាជំងឺទឹកនោមផ្អែមពីប៉ុណ្្នឹងទៅចាតរតទៅពេទ្យគុណធបុផាលោកបត្រាឥឡូវហ្នឹងក្មេង4ឆ្នាំ5ឆ្នាំហ្នឹងចាប់ផ្ដើមចាក់អង្សាលីនតាំងពីទូចហើយយើងគិតមើលអង្សាលីនចាក់ក្បាលពោះហ៎បាទខ្ញុំយល់ហើយខ្ញុំធ្លាប់ជួបប្រជុំឯងព្រោះគ្រូសាពុកក្មេងគាត់ចាក់អង្សាលីនបាទអញ្ចឹងទោះបីយ៉ាងណាក៏ដោយបងប្អូនវាអត់ស្រួលដូចសុខភាពយើងធម្មតាមមទមទេហើយការបរិភោគហ្នឹងយើងមើលអត់ដឹងទេណាប្រចាំថ្ងៃឲ្យក្មួយក្មួយរៀនប្រហែលឆ្នាំរៀនបឋមប្រហែលឆ្នាំ6ឆ្នាំបឋមអាហ្នឹងគាត់6ឆ្នាំហ៎ផឹកតែ3ឆ្នាំមកបាត់ទេទឹកនោមផ្អែមជាប់គ្នាបាទតែ3ឆ្នាំជាប់គ្នាគឺមកឲ្យទឹកនោមផ្អែមមិនបាច់ដល់6ឆ្នាំទេឬពេលខ្លះក្មួយក្មួយខ្លះដែលប្រឈមខ្លាំងបំផុតដាក់ទៅងាយឆ្លងអាទឹកនោមផ្អែមអត់ជំងឺអត់ងាយឆ្លងដាក់ទៅគឺមានភ្លាមត្មងតែមួយឆ្នាំក៏មានដែរចាជួបផ្អែមរងអាណាកណ្ដាលផ្អែមផ្អែមផ្អែមរហូតឲ្យលុយពុកម្ដាយឲ្យរហូតបាទ5000 10000 5000 10000អញ្ចឹងលុយទិញល្មមអាកំប៉ុង3000ហ្នឹងចា
អានឹងវាជាបញ្ហាប្រឈមអញ្ចឹងសង្ឃឹមថាលោកគ្រូអ្នកគ្រូតាមសាលានីមួយៗហើយជាពិសេសអ្នកលក់ដូរនោះគឺរឹតបន្តឹងខ្លួនឯងហាមលក់គ្រឿងភេសជ្ជៈគ្រប់មុខទាំងអស់ទៅហ្មងចា៎បាទអរគុណឥឡូវយើងចូលទៅកាន់ខេត្តកោះកុងពាក់ព័ន្ធនឹងពិធីប្រកាសចូលកាន់តំណែងជាប្រធានមន្ត្រីកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តនៅថ្ងៃកន្លងទៅនេះឯកឧត្តមដិតទីណាដែលជារដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទលោកបានផ្ដាំផ្ញើទៅដល់លោកស្រីអែមសុធារាដែលទទួលតំណែងថ្មីជាត្រូវពង្រឹងការគ្រប់គ្រងផ្ទៃក្នុងឲ្យបានល្អប្រសើរប្រកបដោយការទទួលខុសត្រូវនិងមានប្រសិទ្ធភាពជាពិសេសគឺអនុវត្តឲ្យមានប្រសិទ្ធភាពនៅគោលនយោបាយរបស់ក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទរួមទាំងរដ្ឋបាលខេត្តដាក់ឲ្យធ្វើឲ្យត្រូវសហការជាមួយនឹងអាជ្ញាធរពាក់ព័ន្ធគ្រប់លំដាប់ថ្នាក់អាដាមក៏បានជំរុញទៅដល់លោកស្រីប្រធានមន្ត្រីដែលទើបនឹងកាន់តំណែងថ្មីគឺត្រូវទប់ស្កាត់រាល់បទល្មើសឲ្យបានល្អពីព្រោះថាចាពាក់ព័ន្ធជាមួយនឹងខ្ចងសចាខ្ចងសពជានេសាទគឺមិនអាចយកមកបរិភោគបានទេគ្រាន់តែអាចយកទៅចិញ្ចឹមជីវភាពមួយរយៈពេលខ្លីតែប៉ុណ្ណោះហើយក្នុងនោះអេដាមក៏សង្កត់ធ្ងន់ថាបើសិនជាប្រជានេសាទនៅតែបន្តអស់ខ្សងសនៅក្នុងសមុទ្រនឹងមានផលប៉ះពាល់ជាច្រើនអញ្ចឹងសង្ឃឹមថាលោកស្រីអែមសុធារាចាដែលទើបតែទទួលបានតំណែងថ្មីជាប្រធានមន្ត្រីគឺបដិញ្ញាចិត្តចាចំពោះមុខហើយនឹងខិតខំបំពេញភារកិច្ចឲ្យបានល្អប្រសើរទៅមុខទៀតដែលក្រសួងកសិកម្មបានដាក់ជាផែនការហើយក៏ដូចជាសហការជាមួយនឹងមន្ត្រីក្រមអវ៉ាតចាឲ្យបានល្អប្រសើរទៅខាងមុខទៀតអរគុណឥឡូវបញ្ចប់ពីខាងខេត្តកោះកុងប៉ុណ្ណេះចុះចាបន្តទៅកាន់មកករណីទៀតនៅខាងខេត្តកំពង់ចាមកំពង់ចាមគឺពាក់ព័ន្ធជាមួយនឹងឧបករណ៍នេសាទខុសច្បាប់ជាច្រើនត្រូវបានកម្លាំងរដ្ឋបាលជលផលចម្រុះចែចោះបង្ក្រាបកាលពីថ្ងៃកន្លងទៅនេះហើយក្នុងនោះចារដ្ឋបាលជលផលកំពង់ចាមសហការជាមួយនឹងអធិការដ្ឋានរដ្ឋបាលជលផលមេគង្គចាអធិការដ្ឋានរដ្ឋបាលជលផលចតុមុខហើយមានអាជ្ញាធរស្រុកបាធាយនិងកម្លាំងកងរឹបរហ័តស្រុកបាធាយនិងកម្លាំងប៉ោះចានគរបាលរដ្ឋបាលបាធាយនិយាយទៅគឺចូលរួមទាំងអស់និងមានការសម្របសម្រួលពីអាដាមវងប៊ុនវិសតដែលជាប្រជាអញ្ញានៃអัยការអមសាលាដំបងខេត្តចាដឹកនាំដោយលោកភួងទីណាចុះបង្ក្រាបបទល្មើសចានេសាទដោយក្នុងនោះវត្ថុតាងមានឧបករណ៍លោប្រើស100ចំនួន55គ្រឿងមានកានចាចំនួន48កាននេះការប្រេងសាំងចាហើយនៅចំណុចតាមដងទន្លេសាបភូមិអូម៉ាល់ឃុំបាធីស្រុកបាធីខេត្តកំពង់ចាមអញ្ចឹងឧបករណ៍នេសាទខុសច្បាប់ដែលបង្ក្រាបបានគឺត្រូវរឹបអូសយកទៅរក្សាទុកនៅខណ្ឌរដ្ឋបាលជលផលខេត្តកំពង់ចាមដើម្បីស្រាវជ្រាវចារកចាអ្នកដែលល្មើសទៅនឹងបទល្មើសនេសាទបន្តទៀតប៉ុន្តែរកមិនឃើញទេឃើញតែឧបករណ៍នេសាទនឹងឯងចាខុសច្បាប់ឯងដាក់លេងសត្វតាមើលឧបករណ៍លោកប្រើអាហ្នឹងប្រភេទមិនទេខ្ញុំមិនដែលឮឈ្មោះដែរយើងមិនមែននិសានពិបាកប្រាប់ហ្នឹងបាទ100អានដល់100ឧបករណ៍លោកប្រើ100ឈ្មោះគេលោកប្រើ100ហ្នឹងបាននិយាយចេះ100ដើមឬក៏100អីគេអត់ទេ55គ្រឿងគេដាក់55គ្រឿងដែលយើងអត់ស្គាល់ប្រភេទអញ្ចឹងបាទគាត់បងប្អូនយើងអ្នកនៅទលេអ្នកនៅសួរអ្នកដាក់មិនដឹងច្បាស់ខ្ញុំអ្នកយល់មិនច្បាស់ទេអ្នកដាក់មិនឃើញចាមែនស្រួលណាបងប្អូនចុះស្រាវចុះចាប់ហ្នឹងប្រើសនេះប្រើសប្រើសលោកលោកប្រើស100ឈ្មោះមកប្លែកប្លែកចាអរគុណប្លែកប្លែកយើងអត់ដឹងតែមកហ្នឹងដឹងជំនាញគេគាត់ថាអ្នកដាក់ហើយសមត្ថកិច្ចអ្នកចាប់មិនដឹងដឹងច្បាស់គឺបាំងស្បៃអូនហ្នឹងអាលោកណូរ៉ាវនោះដឹងដាក់ត្រីអីដឹងចាប៉ុន្តែនេះយើងអត់ដឹងចាអរគុណលោកអ្នកវគ្គនេះយើងខ្ញុំទាំងពីរអ្នកសុំសម្រាប់សិនជួបគ្នានៅវគ្គក្រោយជាបន្តទៀត